នេះខ្ញុំនឹងនិយាយលម្អិតពីបច្ចេកទេសនៃការធ្វើទូខ្ញុំពីដៃដែលកម្មវិធីវីដេអូមុនខ្ញុំបានធ្វើហើយប៉ុន្តែដោយសារខ្ញុំបាននិយាយសាច់រឿងចូលខាងហ្នឹងខ្ញុំមិនឃើញថាមានកាយការអញ្ចឹងថ្ងៃនេះខ្ញុំនឹងនិយាយលម្អិតហើយសង្ឃឹមថាវីដេអូមុននេះនឹងចែករំលែកដល់ពុកម៉ែបងប្អូនណាដែលកំពុងធ្វើទូខ្ញុំខ្លួនឯងអញ្ចឹងណាអូខេហើយចំណុចដំបូងដែលយើងគួរតែចាប់អារម្មណ៍គឺសម្ភារៈដែលយើងត្រូវធ្វើទូខ្ញុំអញ្ចឹងបងប្អូនត្រូវតែមានអំពូល2អំពូលនោះគេហៅអំពូលកម្ដៅដែលបងប្អូនអាចរកទិញនៅផ្សារដែលខ្ញុំប្រើ25វ៉ាត2នឹងវាទាំងហៅមកតក2ហើយយើងមានដំសំណើ1ហើយមួយទៀតគឺជើងអំពូលថាប្រភេទជើងអំពូលថ្មអញ្ចឹងអាជើងអំពូលហ្នឹងបងប្អូនអាចសួរកន្លែងទីលក់ត្រូវអគ្គិសនីទៅគេនឹងប្រាប់ហើយអញ្ចឹងណាអូខេហើយមួយទៀតគឺនឹងគឺសំខាន់មែនទែនដំW3001ដែលបែបទៅដៅហើយយើងមានជួយភ្លើង1ហើយនឹងខ្សែភ្លើង5ម៉ែត្រអូខេហើយសម្ភារៈផ្សេងផ្សេងទៀតដែលយើងត្រូវមានគឺយើងត្រូវមានអានេះ1ហើយនឹងអានេះ1អូខេហើយនឹងកៅអូអូខេតោះបន្តមកទៀតយើងនឹងចាប់ដើមធ្វើទូខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងចំណុចដំបូងយើងចាប់
ចង់ដឹងយើងចង់យកបាត់អានេះរឿងណាវិញចឹងហោពុកម៉ែបងប្អូនឲ្យជួបតែសំណាងល្អហើយនឹងរូស៊ីមានបានគ្រប់គ្រប់គ្នាសូមអរគុណ។